ស្ទីបស្ទងតាមការពេចពលរមិនទៅនិងតាមការដែលលឺពាក្យអ្នកស្រុកអ្នកចិត្តខាងសរសើរមិនលែកមិនដាច់ពីមាត់ចំពោះអកប្បកិរិយាចរិយាមារយាទកូនស្រីរបស់លោកមេបានឹងស័ក្តិសមណាស់នឹងសម្ដីសជាតិមារយាទសត្រកូលទៀតណាអញ្ចឹងថ្ងៃនេះខ្ញុំបាទត្រូវតែមានការថែមថយចឹងខ្ញុំសូមថែម2បាទទៀតដើម្បីឲ្យពេញលក្ខណៈកូនស្រីរបស់លោកមេបាដូច្នេះធ្វើការសរុប19តម្លឹង10ស្លឹង4បាទត្រាក់ប្រាប្រាសាទផ្លែឈើ36មុខប្រគុណសូមទានជ្រាបបាទជូនពរបងប្រុសហើយនិងបងស្រីហោស៊ីមានបានស្រឡាញ់គ្នាដល់ចាស់សក់ស្កូវហើយឆាប់មានកូនWe'll get there.